នារីស្រស់ស្អាតម្នាក់បានបាត់បង់ជីវិតនៅក្នុងរថយន្តនៅប្លុកផ្សារពពុយនារីម្នាក់ត្រូវបានគេប្រទះឃើញដេកបាត់បង់ជីវិតនៅក្នុងរថយន្តព្រូសមួយគ្រឿងដែលមានសភាពហើមស្អុយទៅហើយនិងបង្កឲ្យមានការភ្ញាក់ផ្អើលនៅកាលពីវេលាម៉ោង9យប់នៅថ្ងៃទី14កញ្ញា2022នៅក្បែរផ្សារទំនើបពពុយស្ថិតក្នុងភូមិអញ្ចាញសង្កាត់អូចាក្រុងបាត់ដំបងខេត្តបាត់ដំបងក្រុមសមត្ថកិច្ចមានការស្ទាក់ស្ទើរក្នុងការសន្និដ្ឋានអំពីមូលហេតុបើតាមរបាយការណ៍សមត្ថកិច្ចបានឲ្យដឹងថាជនរងគ្រោះគឺមានឈ្មោះថាប៉ិនសុភាអាយុ34ឆ្នាំជាអ្នកកូចេដីឡូមានទីលំនៅក្នុងភូមិត្រពាំងជើងសង្កាត់ក្រាំងធ្នងខណ្ឌសានសុករាជធានីភ្នំពេញស្ត្រីរងគ្រោះបានបាត់បង់ជីវិតនៅក្នុងរថយន្តម៉ាប្រុសពោទឹកប្រាក់ពាក្យស្លាកលេខភ្នំពេញ 2BQ1371 ដែលមានសភាពហើមស្អុយទៅហើយក្រោយមានការភ្ញាក់ផ្អើលក្រុមសមត្ថកិច្ចមិនទាន់បានចោះត្រួតពិនិត្យសាកសពដល់ចំណុចកើតហេតុភ្លាមៗនោះទេដោយសារតែយប់ជ្រៅទៅហើយទើបនៅព្រឹកថ្ងៃទី15កញ្ញា2022មន្ត្រីជំនាញនិងក្រុមគ្រូពេទ្យបានចុះធ្វើកសោវិจัยសាកសពជនរងគ្រោះខណៈក្រុមគ្រូសាក៏បានទៅទទួលសាកសពផងដែរប្រភពដដែលបានលើកឡើងថាក្រុមគ្រូសាស្ត្រីរងគ្រោះបានឲ្យដឹងថាជនរងគ្រោះបានចាក់ចេញពីផ្ទះជាមួយនឹងរថយន្តនៅកាលពីថ្ងៃទី11កញ្ញាហើយបាត់ដំណឹងឈឹងតែម្ដងសូម្បីទូរស័ព្ទក៏បិទមិនអាចទំនាក់ទំនងគ្នាបានសាច់ញាតិបាននិយាយបន្តទៀតថាការបាត់បង់របស់ជនរងគ្រោះក្រុមគ្រួសារគ្មានតម្រុយនិងមិនបានដឹងអំពីគោលដៅរបស់ជនរងគ្រោះឡើយលុះមានការផ្សព្វផ្សាយតាមបណ្ដាញសង្គមប្រងព្រឹត្តទៅក្រុមគ្រួសារបានដឹងហើយក៏បានធ្វើដំណើរទៅមើលសាកសពទាំងយប់តែម្ដងកម្លាំងសមត្ថកិច្ចគ្រប់ស្ថាប័នបានចុះទៅកន្លែងកើតហេតុដើម្បីពិនិត្យសាកសពរួមទាំងក្រុមគ្រូពេទ្យនិងមន្ត្រីនគរបាលបច្ចេកទេសផងដែរលោកពេជ្រសារ៉ែនអភិបាលក្រុងបាត់ដំបងហាក់មានការស្ទាក់ស្ទើរក្នុងការផ្ដល់ព័ត៌មានជុំវិញការបាត់បង់ជីវិតស្ត្រីរងគ្រោះដោយលោកគ្រាន់តែបង្ហាប់យ៉ាងខ្លីថាបើតាមការពិនិត្យពីមន្ត្រីជំនាញការស្លាប់របស់ស្ត្រីរងគ្រោះខាងលើអាចជាអំពើឃាតកម្មមន្ត្រីជំនាញដែលចុះទៅកាន់ទីតាំងកន្លែងកើតហេតុខាងលើបានពិនិត្យសពនិងសន្និដ្ឋានថាស្ត្រីរងគ្រោះអាចត្រូវជន់ដៃដល់កាច់បំបាក់កសម្រាប់ចោលនៅក្នុងរថយន្តឬជន់ដៃដល់គេចខ្លួនបាត់តែម្ដងក៏ប៉ុន្តែមិនទាន់មានការវាយតម្លៃថាជាអំពើប្លន់ឬជាឃាតកម្មនោះទេតែប្រភពខ្លះបានសង្ស័យថាអាចជាអំពើប្លន់បើជាអំពើឃាតកម្មជនដៃដល់នៅជនរងគ្រោះអាចជាអ្នកស្គាល់គ្នាផងដែរទោះជាបែបណាក៏ដោយពេលនេះក្រុមសមត្ថកិច្ចជំនាញបាននឹងកំពុងសហការជាមួយនឹងក្រុមគ្រួសាររងគ្រោះដើម្បីស្រាវជ្រាវរកមូលហេតុពិតប្រាកដអរគុណប្រិយមិត្តទាំងអស់គ្នាក៏ផ្លិចជួយចុចពីថាជាវ Subscribe Like និង Share ជួបគ្នាជាបន្តជាមួយនឹងព័ត៌មានថ្មីៗជាបន្តទៀតបាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។